ពេលទុកតែមើលដានិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃចំបាតសំជួនព្រមមានថ្មីមួយក្រុមចំណងជើងថាគូឲ្យសរសើរមែនស្ងាត់ស្ងាត់តារាចម្រៀងឆុនសវណ្ណរាជធ្វើវិធីបើកសម្ពោធក្រុមហ៊ុនថ្មីបាក់បាត់ទៅហើយមើលទៅពិតជាធំមែនដល់ថ្នាក់ធ្វើឲ្យแฟนៗបាននិយាយសរសើរគ្រប់គ្នាមកថាបាទពិតជាអស្ចារ្យមែនទែនលោកឆុនសវណ្ណរាជបងប្អូនជាទីគោរពរាប់អានតារាចម្រៀងបាទល្បីឈ្មោះចាស់វស្សានៅក្នុងផលិតកម្មរស្មីហងមាសបាទនៅពេលថ្មីថ្មីនេះបានរៀបចំពិធីសូត្រមន្តបាទដំឡើងឫស្សីនៅហាងថ្មីរបស់លោកដែលធ្វើឲ្យមានការផ្ញើផ្អើលយ៉ាងខ្លាំងហើយនឹងមានការជួបជុំបាទផ្សេងផ្សេងជាច្រើនទៀតដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeអ្នកគាំទ្រជាច្រើនច្បាស់ជាបានស្គាល់បាទតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសម្នាក់នេះជាក់ជាមិនខានគឺលោកឆុនសវណ្ណរាជបត់ជាច្រើនបត់ដែលលោកបានបាទដកជាប់នៅក្នុងអារម្មណ៍អ្នកស្ដាប់ដែលមកទល់នឹងពេលនេះហើយគេក៏តែងតែឮបាននឹងយកមកច្រៀងលេងតាមកម្មវិធីផ្សេងផ្សេងមិនដែលដាច់ផងដែរបត់បាទពីរោះរបស់លោកឆុនសវណ្ណរាជតារាចម្រៀងរឿងរូបនេះមានដូចជាបាទបនយំ5មេឃបាទយំ5មេឃនឹងទីក្រុងគ្មានមេឃធ្វើមដេចបាទបងនៅនឹកអូនបាទផ្ដោតកម្លាំងចិត្តឲ្យខ្លួនឯងបាទ1ខែ10ថ្ងៃហើយនឹងពិបាកចិត្តចង់តែផឹកអារម្មណ៍ពេលខូចចិត្តព្រមទាំងមានបទចម្រៀងជាផ្សារជាច្រើនផ្សេងទៀតដែលមិនអាចលើករាប់បាទរៀបរាប់អស់នោះចំណែកនៅក្នុងថ្ងៃទី1ខែកញ្ញាឆ្នាំ2020បាទចូលដល់ខែថ្មីភ្លាមតារាចម្រៀងលោកឆុនសវណ្ណរាជបានធ្វើពិធីសម្ពោធបាទក្រុមហ៊ុនថ្មីផ្ទាល់ខ្លួនបាទបាត់ទៅហើយដែលមានឈ្មោះថាបាទរាជ Skin Care Trading បាទអេកបាននៅក្នុងថ្នាក់ធ្វើឲ្យแฟนៗបាទជាច្រើនសម្ដែងនៅក្តីត្រេកអរនិងចូលរួមអបអរសាទរយ៉ាងច្រើនកកឆុនសវណ្ណរាជបានភ្ជាប់ផ្សាយយ៉ាងខ្លីបញ្ជាក់ថាហេងហេងជ័យលភីថ្ងៃឡើងក្រុមហ៊ុនថ្មីបារ៉េកបាទជួយគ្រប់គ្រងណាបងប្អូនបាទហើយលោកបានបន្ថែមថាហេងហេងបាទជោគជ័យជាមួយនឹងក្រុមហ៊ុនថ្មីរបស់លោកបាទហើយជួយគ្រប់គ្រងផងក្រោយពីបានឃើញបែបនេះធ្វើឲ្យអ្នកបាទគាំទ្ររបស់លោកជាច្រើនបានចូលទៅខមមិនបាទចាំទៅជួយទិញ idol ជូនពរឲ្យហេងហេងមានភ្ញៀវចូលច្រើនព្រមទាំងនឹងមានពាក្យពេចន៍ជាច្រើនផ្សេងផ្សេងទៀតតែអ្នកគាំទ្ររបស់លោកឆុនសវណ្ណរាជបានធ្វើការជូនពរលោកនៅពេលបច្ចុប្បន្ននេះសូមជម្រាបផងថាតារាចម្រៀងលោកឆុនសវណ្ណរាជគឺជាតារាចម្រៀងរបស់ផលិតកម្មរស្មីហងមាសបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា